ែងមកឈរមកមកនេះយើងខ្ញុំសូមបញ្ចប់កម្មវិធីភាសាជាភាសាខ្មែរនៃស្ថានីយ៍វិទ្យុទូរទស្សន៍កាម៉ៅសូមថ្លែងអំណរគុណដល់ការយកចិត្តទុកដាក់តាមដានរបស់លោកទាំងនេះនិងមិត្តទាំងឡាយសូមជម្រាបលាសួស្តី